បាទសូមជម្រាបសួរបងប្អូននៅលើបណ្ដាញសង្គមតតិភាពនេះគឺជាដងស្ទឹងប្រៃថ្នោតស្ថិតនៅក្នុងទឹកដីស្រុកសំរោងខេត្តកំពង់ស្ពឺបាទគឺនៅឃុំរលាំងចោកនិងរលាំងក្រើលនៃស្រុកសំរោងខេត្តកំពង់ស្ពឺស្ទឹងប្រៃថ្នោតនេះគឺជាស្ទឹងមួយដែលលាតសន្ធឹងពីជួរភ្នំអរ៉ាល់ក្នុងខេត្តកំពង់ស្ពឺហើយភ្ជាប់រហូតទៅដល់ទឹកដីរាជធានីភ្នំពេញរបស់យើងឯណោះហើយឆ្នាំប្រហែលឆ្នាំកន្លងទៅនេះទឹកដែលលិចភ្នំពេញហ្នឹងគឺដោយសារតែមួយផ្នែកគឺទឹកហូរធ្លាក់តាមស្ទឹងប្រៃថ្នោតពីអរ៉ាល់ខេត្តកំពង់ស្ពឺហ្នឹងហើយដែលធ្វើឲ្យជន់លិចឥឡូវនេះរាជរដ្ឋាភិបាលយើងកំពុងតែសាងសង់ប្រព័ន្ធធារាសាស្ត្រមួយគេកន្លែងនេះគេហៅថាស្ទឹងតូចបាទគេហៅថាស្ទឹងតូចដែលមានប្រវែង51គីឡូម៉ែត្រដែលចេញពីខាងកំពង់ស្ពឺកន្លែងស្រុកសំរោងកន្លែងឃុំរលាំងក្រើលនិងរលាំងចោកហ្នឹងហូររហូតទៅដល់ខាងបាទីខេត្តតាកែវឯណោះបាទអញ្ចឹងគឺថាប្រវែង51គីឡូម៉ែត្រដើម្បីរំដោះទឹកពីស្ទឹងប្រៃថ្នោតហ្នឹងហើយឥឡូវនេះគឺកំពុងស្ថិតនៅក្នុងដំណាក់កាលនៃការសាងសង់ហើយគេហៅថាស្ទឹងតូចបាទស្ទឹងតូចហើយនេះគឺសកម្មភាពគ្រឿងចាក់បាទគ្រឿងចាក់នឹងច្រើនមែនទែនកំពុងតែជីកកំពុងតែកាយនៅប្រព័ន្ធស្ទឹងហ្នឹងបាទស្ទឹងធំហ่ะហើយជីកមុខកាត់នៅស្ទឹងហ្នឹងវាចូល100ម៉ែត្រហើយជម្រៅវាហ្នឹងជាមធ្យមប្រមាណជា4ម៉ែត្រកន្លះបាទ4ម៉ែត្រកន្លះហើយឃើញនេះដៃអេស្កាវែងវែងកាយហើយប្រព័ន្ធខ្នងទនុបហ្នឹងខ្នងស្ទឹងហ្នឹងបាទខ្នងស្ទឹងហ្នឹងគឺធំបាទធំអាចបើកឡានបើកអីបានហើយមានការកិនប្រហាប់មន់ទួមណាស់បាទហើយការជីកហ្នឹងមានជាធ្វើជាជើងទេចម្រេលហើយជាពីរដំណាក់កាលដើម្បីហើយនេះគឺជាបច្ចេកទេសធ្វើយ៉ាងម៉េចកុំឲ្យខែវសាទឹកវាហូរវាអីទៅវាបាក់ច្រាំងអីហ្នឹងទៅហើយច្រាំងហ្នឹងក៏គេមានការរៀបចំជាបច្ចេកទេសដាំស្មៅដាំអីទៀតដើម្បីទប់ដីធ្វើយ៉ាងណាឲ្យវាមានភាពយូរអង្វែងកុំឲ្យវាបាក់ច្រាំងស្ទឹងច្រាំងអីហ្នឹងបាទគឺថាធំហ្មងធំមែនទែនឃើញល្វឹងល្វើយតែម្ដងហើយនេះគឺកន្លែងគេធ្វើទ្វារទឹកបាទកន្លែងហ្នឹងទ្វារទឹកហ្នឹងគឺកន្លែងវាភ្ជាប់ជាមួយនឹងស្ទឹងប្រៃថ្នោតហ្នឹងអញ្ចឹងកន្លែងហ្នឹងគេមានទ្វារទឹកប្រមាណដូចជា4 5ទ្វារទឹកអញ្ចឹងនៅដូចជាបើគេអាចចង់ឲ្យទឹកហូរចូលហ្នឹងគេបិទទ្វារទៅតែបើក្នុងដំណាក់កាលខែវស្សាទឹកតាមស្ទឹងប្រៃថ្នោតហ្នឹងវាខ្លាំងពេកវាលិចលង់នៅផ្នែកខាងលើឬក៏ទៅខាងក្រោមអីវាលិចលង់អញ្ចឹងគេបើកទ្វារទឹកហ្នឹងដើម្បីឲ្យវាហូរតាមអាស្ទឹងតូចហ្នឹងហូរបញ្ជាចុះទៅខាងបាទីបាទខាងអីចឹងទៅដើម្បីរំលែកទឹកបាទរំលែកទឹកចេញកុំឲ្យវា
វាជន់លិចខ្លាំងបាទជន់លិចខ្លាំងនៅតំបន់ភូមិសាស្ត្រដែលនៅជាប់ជាមួយនឹងប្រែកខ្នោតឬក៏នៅខាងរាជធានីភ្នំពេញហ្នឹងហើយពេលបច្ចុប្បន្នហ្នឹងចាយតែពីស្ទឹងតូចឃើញថាមានស្ទឹងមានប្រព័ន្ធបលាយទឹកជាច្រើនដែលគេធ្វើដើម្បីជំនះទឹកពីស្ទឹងប្រែកខ្នោតហ្នឹងបាទគឺគេធ្វើច្រើនណាតាមដែលក្រសួងបច្ចាកកន្លងទៅដូចជា4-10ប្រព័ន្ធបលាយទឹកដើម្បីបជាទឹកស្ទឹងប្រៃថ្នោតហ្នឹងបាទហើយពាក់ព័ន្ធនឹងការសាងសង់នេះឃើញថាកំពុងតែសម្រុកមែនទែនអេសកាវ៉ាទ័រប្រើសម្រាប់កាយដីកាយអីហ្នឹងគឺដូចសម្អាតបាទឃើញថាប្រើច្រើនមែនទែនហើយកំពុងអ្នកធ្វើការងារអីហ្នឹងក៏ច្រើនដែរហើយឃើញថាកន្លែងជីកហ្នឹងក៏មិនស្រួលដែរកន្លែងធ្វើទ្វារទឹកហ្នឹងចុះទៅខាងក្រោមហ្នឹងគឺសិតតែថ្មបាទកន្លែងខ្លះមានថ្មផ្ទាំងថ្មធំធំអញ្ចឹងត្រូវប្រើគ្រឿងចាក់ហ្នឹងទៅអុកទៅអីដើម្បីប្របៃថ្មហ្នឹងមកទៀតប្របៃថ្មបាទនេះសិតតែថ្មដើម្បីជីកកាយឡើងមកអញ្ចឹងការធ្វើប្រព័ន្ធស្ទឹងនេះមួយគឺមិនមែនងាយស្រួលទេតើបងធ្វើបានហ្នឹងគឺមានការសិក្សាពីបច្ចេកទេសហើយមានការប្រឹងប្រែងតស៊ូអត់ធ្មត់ការប្រើគ្រឿងចាក់អីជាដើមហើយនេះគឺរូបទស្សនវិជ្ជាយើងថតទៅលើបាទនេះជាទស្សនវិជ្ជាស្ទឹងដែលកំពុងតែជីកហ្នឹងបាទកំពុងតែសាងសង់ហ្នឹងបាទកន្លែងនេះកន្លែងស្វាទឹកបាទស្វាទឹកយើងមើលពីលើស្វាទឹកហ្នឹងធំពីខាងលើហ្នឹងយើងអាចបើកឡានបើកអីបានកាត់ស្វាទឹកហ្នឹងបាទអញ្ចឹងទៅថ្ងៃក្រោយទៅពេលដែលគេធ្វើហើយគឺគេអាចបើកទ្វារទឹកហ្នឹងទៅទឹកហូរពីស្ទឹងបែកថ្នោតហូរចូលទៅតាមស្ទឹងតូចហ្នឹងតែម្ដងគេហៅថាស្ទឹងតូចបាទគឺប្រវែង51គីឡូម៉ែត្រហូរកាត់កំពង់ស្ពឺកដាលហូរធ្លាក់ទៅដល់ខាងខេត្តតាកែវបាទធំហ่ะធំទៅតឹង100ម៉ែត្របាទទៅតឹង100ម៉ែត្រជម្រៅ4ម៉ែត្រកន្លះបាទអញ្ចឹងពេលដែលសាងសង់នេះរួចទៅនឹងរួមចំណែកធំក្នុងការរំដោះទឹកស្ទឹងប្រៃថ្នោតដែលជាក្តីរំពឹងថានឹងជួយកាត់បន្ថយសម្ពាធទឹកមិនឲ្យវាធ្លាក់ចូលទៅភ្នំពេញហើយបញ្ជៀសការជន់លិចក្នុងរាជធានីភ្នំពេញរបស់យើងដែលយើងឃើញថាប្រមាណឆ្នាំចុងក្រោយនេះគឺនៅខាងទឹកដីខាងទឹកដង្កោព្រៃត្រីភ្នំពេញហើយនឹងនៅម្ដុំគូស្រូវអីហ្នឹងជាមួយព្រមបតុលខេត្តកដាលហើយនឹងភូមិសាស្ត្រជាប់ស្ទឹងបែកថ្នោតហ្នឹងគឺលិចបាទប្រហែលឆ្នាំចុងក្រោយនេះលិចរ៉ាំរ៉ៃនៅទីហ្នឹងបាទខូចខាតផ្ទះសបែងយ៉ាងតំណផងដែរបាទក៏នេះឯក្នុងទនុបហ่ะគេទប់ទឹកជាមួយបែកថ្នោតហ្នឹងដល់ពេលគេធ្វើបលាយធ្វើទ្វារទឹកអីហើយគេកាយបដាច់អីកន្លែងហ្នឹងបាទគេកាយបដាច់ទៅជាប់ខ្នែងជាមួយនឹងស្ទឹងប្រៃថ្នោតហ្នឹងតែម្ដងបាទដើម្បីបហូរទឹកចូលទៅហ្នឹងហើយប្រព័ន្ធបលាយនេះវាមិនត្រឹមតែជាផ្នែកមួយនៃការរំដោះទឹកទេតែវាក៏នឹងคล้ายទៅជាប្រព័ន្ធទឹកឲ្យយកទៅប្រើប្រាស់ស្រោចស្រពវិស័យកសិកម្មឬក៏ប្រើប្រាស់ក្នុងដំណើរការផ្សេងៗផងដែរហើយដោយឡែកនេះវិញគឺផ្ទាំងរូបភាពគេបង្ហាញថាទស្សនវិជ្ជាកន្លែងជីកពីដំបូងវាមានតម្រាយបលាយវាខ្លះដែរប៉ុន្តែបលាយហ្នឹងតូចហើយវារាក់ទេ
បាទអញ្ចឹងការហូរការរំដោះទឹកហ្នឹងវាអត់បានខ្លាំងទេបាទវាអត់បានខ្លាំងទេតែនេះគឺជាទស្សនវិជ្ជាមួយចំនួនដែលមន្ត្រីក្រសួងចុះមើលនៅទស្សនវិជ្ជាពីរវាងបលាយចាស់ហើយនឹងសកម្មភាពបលាយដែលកំពុងតែចេញកំពុងតែសាងសង់ពេលបច្ចុប្បន្នហ្នឹងបាទដែលពេលកំពុងបច្ចុប្បន្នហ្នឹងគឺបរិយទៅធំបាទធំមែនតែនធំហ៎បាទហើយតិចទៀតនឹងឃើញហ៎បាទដល់រូបភាពចាថារូបភាពប្លង់បាទប្លង់គំរូនេះបាទនេះប្លង់គេណាប្លង់បលាស្ទឹងតូចហ្នឹងពេលធ្វើហើយទៅមានសភាពបែបហ្នឹងបាទមានទ្វារទឹកមានអីគេអញ្ចឹងគេដាំស្មៅដាំអីហើយពីកន្លែងជាប់ជាមួយស្ទឹងប្រៃឆ្នោតហ្នឹងវាជាប់ទឹកអញ្ចឹងបាទធាទឹកពីខាងមុខអញ្ចឹងបាទនេះគឺជារូបភាពប្លង់គេតែពេលដែលធ្វើហើយគឺវាមានសភាពស្អាតបែបហ្នឹងបាទ